បង្គារបស់យើងចូលដើម្បីច្របល់ជាមួយម្សៅបងប្អូនបាទបងប្អូនយើងកុំច្បាស់ខ្លាំងទេខ្លាចកុំប្រើដៃខ្លួនពេកបងប្អូនកុំឲ្យខ្លាំងបង្គារបស់យើងវាទៅជាទឹកសាច់វាលែងឆ្ងាញ់ទៅពេលយើងកំប៉ុងជាមួយខ្ទឹមសទៅវាអត់ស្អាតទេបងប្អូនហើយយើងអត់សូវឆ្ងាញ់ក៏វាអត់សូវឆ្ងាញ់ស្អាតអញ្ចឹងឥឡូវយើងចាប់ផ្ដើមដាក់បង្គារបស់យើងបង្គាដែលយើងកំប៉ុងម្សៅដែលយើងរៀបចំទុកឲ្យជាសាច់ហ្នឹងចូលតែម្ដងបងប្អូនបាទបងប្អូនឥឡូវយើងដួសបង្គាកំប៉ុងខ្ទឹមសរបស់យើងដាក់មកលើចាននេះគឺឃើញថាពណ៌ស្អាតមែនទែនបងប្អូនណាពណ៌ឡើងក្រហមល្អតែម្ដងបងប្អូនបាទជាងការចម្អិនម្ហូបអំពីបង្គាកំប៉ុងខ្ទឹមបាទសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ Channel Cook with សុគន្ធទាំងអស់គ្នាបងប្អូនបាទថ្ងៃនេះខ្ញុំបាទសូមលើកយកម្ហូបខ្មែរមួយមុខដែលពេញនិយមផងដែរនៅក្នុងប្រទេសកម្ពុជាក៏ដូចជាសម្រាប់ប្រជាជនកម្ពុជាទូទៅផងដែរបងប្អូនបាទថ្ងៃនេះគឺខ្ញុំសូមលើកយកមុខម្ហូបមួយមុខដែលមានឈ្មោះថាបង្គាបំពងខ្ទឹមសបងប្អូនបាទអញ្ចឹងនេះបង្គាបងប្អូនខ្ញុំទិញមកចំនួន7ខាំបងប្អូនដល់1គីឡូណាបាទ7ខាំណាបាទអញ្ចឹងឥឡូវយើងមកមើលគ្រឿងផ្សំបន្តទៀតនេះជាគ្រឿងផ្សំគោលគឺបង្គាបងប្អូនបង្គាខ្ញុំទិញមក7ខាំបងប្អូនណាហើយគ្រឿងផ្សំគោលបន្ទាប់ទី2គឺខ្ទឹមសបងប្អូនខ្ទឹមសយើងត្រូវការដាក់ឲ្យច្រើនបន្តិចបងប្អូនព្រោះគេដាក់ថាបង្គាបំពងខ្ទឹមសអញ្ចឹងខ្ទឹមសត្រូវតែច្រើនបន្តិចបងប្អូនបាទគ្រឿងជាបន្ទាប់គឺម្សៅស៊ុបបងប្អូនម្សៅស៊ុបខ្នុរបាទប៊ីចេងបងប្អូនបាទនេះជាប៊ីចេងបន្តទៀតគឺប្រេងខ្យងបងប្អូនណាប្រេងខ្យងបាទបន្តមកទៀតគឺស្ករសបងប្អូនតាមពិតខ្ញុំត្រូវដាក់ស្ករត្នោតប៉ុន្តែស្ករត្នោតអស់ទៅអត់បានទិញអញ្ចឹងនៅសល់ស្ករសដាក់ស្ករសចំនួនបាទជាបន្តទៀតគឺម្រេចបងប្អូនម្សៅម្រេចយើងបុកឲ្យម៉ត់ទៅមកបាទហើយនេះជាបងប្អូនបាទជាទឹកស៊ីអ៊ីវបាទបន្តមកទៀតគឺម្សៅបំពងបងប្អូនម្សៅបំពងនេះគឺមានរសជាតិផ្អែមប្រៃល្មមហើយអញ្ចឹងយើងអត់មានត្រូវការចាំបាច់ដាក់គ្រឿងអីបន្ថែមទៀតទេបាទហើយនេះគឺជាប្រេងឆាបាទប្រេងឆាយើងប្រើឲ្យច្រើនតិចដើម្បីយើងធ្វើការបំពងបង្គារបស់យើងបងប្អូនបាទបងប្អូនគ្រឿងផ្សំជាបន្តទៀតគឺទឹកម្ទេសបងប្អូនបាទហើយគ្រឿងផ្សំបន្ទាប់គឺស្លឹកខ្ទឹមបងប្អូនយើងហាន់ឲ្យល្អិតៗចឹងមកជាមួយនឹងម្ទេសបងប្អូនបើសិនជាបងប្អូនអត់ចេះផលទេយើងមិនបាច់ដាក់អីម្ទេសបងប្អូនបាទពងមួយគ្រាប់បាទសម្រាប់តាគី7ខាំឬក៏1គីឡូគឺយើងប្រើពងមួយគ្រាប់បងប្អូនយើងប្រើពងមាន់ក្បាលពងទាក្បាលបងប្អូនបាទឥឡូវយើងមកមើលរបៀបក្នុងការសម្អាតបង្គាកាត់ព្រុយកាត់ធ្មង់ឬក៏ត្រូវយកខ្មៅនៅខាងក្នុងរបស់វាជាមុនសិនបងប្អូនបាទដើម្បីសម្អាតឲ្យស្អាតដើម្បីយើងយកទៅបំពងវាឆ្ងាញ់បងប្អូនអញ្ចឹងយើងបង្គានេះយើងត្រូវកាត់ធ្មង់របស់វាចេញបងប្អូននេះកាត់ធ្មង់កាត់ព្រុយកាត់ជើងអីវាឲ្យស្អាតណាបងប្អូនបាទកាត់អញ្ចឹងមកកាត់ឲ្យស្អាតអញ្ចឹងមកបាទយើងត្រូវកាត់ធ្មង់របស់វានេះស្រួចនេះបងប្អូននេះយើងកាត់ចេញអញ្ចឹងមកកាត់ឲ្យស្អាតហើយខាងពោះវាព្រុយដែលនៅជាប់ពោះវានេះក៏ត្រូវកាត់ឲ្យស្អាតផងដែរព្រោះអាចจะមានដីមានអីនៅជាប់នៅហ្នឹងក្អែលឬក៏សារជាតិផ្សេងវានៅជាប់ហ្នឹងអញ្ចឹងយើងត្រូវលាងវាស្អាតបើមិនអញ្ចឹងវាឆ្អាបវាធំក្លិនឆ្អាបធ្វើឲ្យបង្គាបំពងខ្ទឹមសរបស់យើងអត់ឆ្ងាញ់ទេបាទអញ្ចឹងត្រូវសម្អាតអញ្ចឹងឲ្យស្អាតសិនបាទឥឡូវនេះយើងមកសម្អាតធីបខ្មៅលើខ្នងរបស់វានេះបងប្អូនបាទអញ្ចឹងបង្គាគឺខ្មៅវានៅលើខ្នងបើយើងអត់យកចេញទេវាធំក្លិនហៅថាសញ្ញាមបងប្អូនបាទហើយណាមួយយើងធ្វើអញ្ចឹងដើម្បីឲ្យពេលយើងប្រឡាក់គ្រឿងទៅវាចូលជាតិបានល្អបងប្អូនបាទតើឥឡូវយើងបបោចទឹកលាងសម្អាតបង្គារបស់យើងឲ្យបានស្អាតបងប្អូនបន្ទាប់ពីយើងកាត់ព្រុយកាត់ធ្មង់កាត់វះយកភាពខ្មៅដែលនៅក្នុងវាបងប្អូនបាទអញ្ចឹងយើងបងប្អូនយើងមកធ្វើការយើងលាយម្សៅដើម្បីប្រឡាក់ជាមួយបង្គារបស់យើងពេលឥឡូវយើងធ្វើការថតឲ្យពងសនិងពងក្រហមឬក៏ពងលឿងនេះចូលជាចំនួនសិនបងប្អូនចូលគ្នាឲ្យតបចំនួនសិនបងប្អូនបាទថតរួមចឹងណាអូខេឥឡូវយើងចាប់ដើមប្រឡាក់ម្សៅដាក់ម្សៅចូលម្សៅនេះប្រហែលម្សៅបំពងនេះគឺហើយជា3ស្លាបព្រាបាយបងប្អូនអញ្ចឹងយើងដាក់ទាំងអស់បាទអូខេយើងដាក់ទាំងអស់ដែរបាទយើងធ្វើការកូរដើម្បីឲ្យម្សៅហ្នឹងវាចូលជាមួយពងទាបានល្អចឹងបងប្អូនទៀតយើងដាក់បង្គាចូលបងប្អូនបាទយើងឃើញថាម្សៅបំពងជាមួយនឹងពងទារបស់យើងចូលជាតិបានល្អហើយចូលគ្នាបានល្អម្សៅបំពងនេះយើងមិនបាច់ដាក់គ្រឿងអីទេបងប្អូនព្រោះម្សៅបំពងគេលាយគ្រឿងមកមានជាតិប្រៃតិចហើយជាតិផ្អែមឡំបងប្អូនបាទឥឡូវយើងធ្វើការដាក់បង្គារបស់យើងចូលដើម្បីច្របល់ជាមួយម្សៅបងប្អូនបាទ
តើឥឡូវយើងធ្វើការច្បល់បង្គាហ្នឹងឲ្យវាសប់ជាមួយនឹងម្សៅបំពងរបស់យើងកុំច្បាច់ខ្លាំងពេកខ្លាចកុំប្រើដៃធ្ងន់ពេកបងប្អូនកុំឲ្យខ្លាចបង្គារបស់យើងវាទៅជាទឹកសាច់វាលែងឆ្ងាញ់ហើយទៅពេលយើងបំពងជាមួយខ្ទឹមសទៅវាអត់ស្អាតទេបងប្អូនហើយវាអត់សូវឆ្ងាញ់ក៏វាអត់សូវស្អាតដែរអញ្ចឹងយើងថ្នមដៃបងប្អូនបាទតែឥឡូវបងប្អូនឥឡូវយើងចាប់ដើមមកបំពងខ្ទឹមសទៅបងប្អូនបាទដាក់ភ្លើងតិចតិចបងប្អូនកុំដាក់ភ្លើងខ្លាំងព្រោះខ្លាចវាខ្លោចបងប្អូនអញ្ចឹងយើងដាក់តិចតិចបានហើយបាទតែបំពងវាដោយប្រើភ្លើងតិចតិចចឹងមកបងប្អូនបាទកុំបខំបាទការបំពងខ្ទឹមឲ្យល្អឲ្យស្រួយឆ្ងាញ់គឺយើងត្រូវប្រើភ្លើងតិចតិចអត់បាច់ភ្លើងបងប្អូនយើងឃើញថាខ្ទឹមបំពងរបស់យើងឃើញថារៀងចាប់ដើមលឿងពណ៌ក្រហមព្រៀងបងប្អូនណាចឹងយើងបាត់ភ្លើងតិចតិចទៅបើយើងបាត់ភ្លើងខ្លាំងវាខ្លោចធ្វើឲ្យខ្លោចគឺខ្ទឹមបំពងយើងលេងឆ្ងាញ់បណ្ដោយបងប្អូនបាទបងប្អូនយើងឃើញថាឥឡូវខ្ទឹមបំពងរបស់យើងបានក្រហមល្អហើយបងប្អូនចឹងយើងចាប់ផ្ដើមដួសដាក់ចានបងប្អូនដើម្បីទុកយកទៅលាយជាមួយបង្គាបំពងម្សៅរបស់យើងបងប្អូនបាទអញ្ចឹងដួសទុកនៅលើសិនទៅបងប្អូនបាទតើឥឡូវបងប្អូនយើងដាក់ខ្លាញ់នៅលើផ្ទះរបស់យើងនៅក្នុងផ្ទះរបស់យើងឲ្យក្តៅបាទហើយយើងប្រើភ្លើងតិចតិចបានហើយបងប្អូនបាទឥឡូវយើងចាប់ផ្ដើមបំពងបង្គារបស់យើងបងប្អូនបាទគឺយើងបង្គា7ខាំនេះខ្ញុំបំពង2ដងបងប្អូនបាទអត់ដាក់ម្ដងទេបំពង2ដងណាបំពងឲ្យតទៅអស់ទៅបងប្អូនបាទអញ្ចឹងដាក់2ដងណាបាទយើងបំពងនេះយើងប្រើភ្លើងតិចតិចទេបងប្អូនអត់ប្រើភ្លើងខ្លាំងទេតែប្រើភ្លើងខ្លាំងធ្វើឲ្យបង្គាយើងអត់វាសាច់ខាងក្នុងវាអត់ល្អហើយវាឆាប់ខ្លោចហើយតែខ្លោចយើងញ៉ាំលេងឆ្ងាញ់ហើយអញ្ចឹងយើងបំពងហើយបំពងហ្នឹងអត់ឲ្យយូរពេកទេបងប្អូនបើតែបំពងយូរពេកវាទៅជាសាច់ខាងក្នុងសាច់បង្គាខាងក្នុងវាទៅជាខ្សោះបងប្អូនខ្សោះជាតិអញ្ចឹងយើងឲ្យតែវាឡើងក្រហមល្មមយើងដួសវាតែឥឡូវយើងចាប់ដើមស្រង់បង្គាយើងបាទឃើញថាក្រហមល្អហើយបងប្អូនស្រង់ដាក់នៅលើសិនហើយចាំបំពងម្ដងទៀតគឺអស់បង្គាទៅដែរយើងអត់បំពងយូរពេកទេណាបងប្អូនបាទព្រោះបំពងយូរពេកសាច់ធ្វើឲ្យសាច់បង្គាវាខ្សោះជាតិបាទឥឡូវបងប្អូនហើយបង្គាបំពងទី2របស់យើងបានក្រហមល្អហើយបងប្អូនឥឡូវយើងចាប់ដើមស្រង់បាទដើម្បីបន្តទៀតយើងធ្វើការឆាគ្រឿងដើម្បីយើងច្បល់បាទក្រហមល្អបងប្អូនយើងឃើញថាពណ៌បង្គារបស់យើងស្អាតមែនតើពណ៌ឡើងក្រហមតែម្ដងបងប្អូនបាទពណ៌ល្អមែនឥឡូវយើងមកចាប់ដើមធ្វើគ្រឿងឆាគ្រឿងដើម្បីយើងដាក់លាយបង្គាបំពងខ្ទឹមសរបស់យើងដាក់ប្រេងឆាបន្តិចប៉ុណ្ណឹងសិនមកបងប្អូនបាទដើម្បីយើងចាប់ដើមដាក់គ្រឿងរបស់យើងបងប្អូនបាទចឹងជាដំបូងយើងដាក់ប្រេងខ្យងចូលបងប្អូនបាទប្រេងខ្យងចូលបាទអត់មកយើងដាក់ម្សៅស៊ុបបងប្អូនបាទម្សៅស៊ុបចូលមកយើងឆារហូតដល់តែអានេះយើងដាក់ស្ករបន្តិចណាបងប្អូនស្ករសនេះយើងដាក់ប៉ុណ្ណឹងមកល្មមមកបងប្អូនគឺអត់ដល់មួយដាក់ព្រាបាយទេបាទទៀតយើងដាក់ទឹកស្អ៊ីវចូលបងប្អូនបាទទឹកស្អ៊ីវមកយើងដាក់ម្សៅម្រេចរបស់យើងបងប្អូនដាក់ម្សៅម្រេចចូលឥឡូវយើងដាក់បន្តទៀតយើងដាក់ទឹកម្ទេសបន្តិចបងប្អូនបាទដាក់ទឹកម្ទេសបន្តិចណាគេតែយើងធ្វើការឆាគ្រឿងហ្នឹងឲ្យវាចូលគ្នាបានល្អតបមកយើងធ្វើការដាក់ទឹកបន្តិចបងប្អូនដើម្បីកុំឲ្យវាកោកពេកបងប្អូនដាក់ទឹកប៉ុណ្ណឹងមកបងប្អូនបាទឥឡូវយើងចាប់ផ្ដើមដាក់បង្គារបស់យើងបង្គាដែលយើងបំពងម្សៅដែលយើងរៀបចំទុកហើយជាសាច់ហ្នឹងចូលតែម្ដងបងប្អូនបាទយើងចាប់ផ្ដើមឆាបងប្អូនឆាឲ្យវាចូលជាតិជាមួយគ្រឿងជាមួយបង្គារបស់យើងឲ្យបានល្អបាទបន្តមកចាំយើងដាក់ខ្ទឹមសដាក់ខ្ទឹមសស្លឹកខ្ទឹមនិងម្ទេសចូលបងប្អូនបាទ
ចឹងបើកភ្លើងតិចតិចមកបងប្អូនបាទខ្ញុំដាក់ភ្លើងខ្លាំងពេកណាឆាឲ្យវាកូរបន្តិចសិនណាបងប្អូនណាតើឥឡូវបងប្អូនយើងមកមើលបង្គាបំពងរបស់យើងបន្តទៀតឥឡូវយើងចាប់ផ្ដើមគឺឃើញថាគ្រឿងនេះចូលស្ទប់ជាមួយបង្គារបស់យើងបានល្អហើយបាទឥឡូវយើងចាប់ផ្ដើមដាក់ខ្ទឹមបំពងចូលបាទយើងប្រើខ្ទឹមបំពងហ្នឹងឲ្យច្រើនតិចមកបងប្អូនបាទព្រោះជាគ្រឿងផ្សំចូលទី2បងប្អូនបន្ទាប់ពីបង្គាបងប្អូនបាទហើយស្លឹកខ្ទឹមចុងក្រោយគឺស្លឹកខ្ទឹមនិងម្ទេសចាក់ចូលទៅបងប្អូនបាទនេះជាការស្រេចបងប្អូនភ្លក់ទៅរសជាតិវារៀងផ្អែមតិចតិចបាទហើយប្រៃក៏មិនប្រៃពេកហើយល្មមបាទហើយយើងចាប់ដើមឆាបងប្អូនឆាអញ្ចឹងមកហើយវាចូលជាតិឲ្យវាចូលជាតិជាមួយគ្រឿងជាមួយកាហ្វេជាមួយខ្ទឹមសម្ទេសនិងស្លឹកខ្ទឹមរបស់យើងបានល្អសិនបងប្អូនក្រៀមតិចមកបានហើយបងប្អូនយើងឃើញថាតាគៀរបស់យើងចាប់ដើមស្ងួតហើយបាទតាគៀរបស់យើងស្ងួតល្អហើយចឹងយើងពុតដាក់បិទភ្លើងបងប្អូនបិទភ្លើងហើយយើងដួសដាក់ចានបន្តបាទអូខេឥឡូវយើងចាប់ដើមដួសដាក់ចានបងប្អូនបាទអូខេអមែនតើបងប្អូនណាពណ៌ឡើងក្រហមហើយឈ្ងុយបាទបងប្អូនបាទបងប្អូនឥឡូវយើងដួសបង្គាបំពងខ្ទឹមសរបស់យើងដាក់មកលើចាននេះគឺឃើញថាពណ៌ស្អាតមែនទែនបងប្អូនបាទពណ៌ឡើងក្រហមល្អតែម្ដងបងប្អូនបាទជាងការចំអិនម្ហូបអំពីបង្គាបំពងខ្ទឹមសរបស់ខ្ញុំបាទនៅពេលនេះគឺដល់ទីបញ្ចប់ហើយបងប្អូនបាទអញ្ចឹងបើបងប្អូនគិតថាវីដេអូខ្ញុំបាទមានសារៈប្រយោជន៍សម្រាប់បងប្អូនសូមបងប្អូនជួយចុច Subscribe ម្នាក់មួយបាទដើម្បីទទួលបាននៅមុខម្ហូបថ្មីៗជាបន្តទៀតបាទជាចុងក្រោយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា